ในขนมวิดีโอนี้ខ្ញុំសូមធ្វើការចែកចម្លែកនៅមុខងារដែលខ្ញុំចូលចិត្តមែនទែនតែម្ដងនៅក្នុងផលិតផលរបស់ក្រុមហ៊ុន Poco ឬក៏ Xiaomi នឹងឯងមុខងារទាំងអស់នោះគឺមាននៅក្នុង Gallery Photo សម្រាប់បងប្អូនយើងដែលចង់ដឹងតោះមើលទាំងអស់គ្នាជាមួយខ្ញុំអញ្ចឹងបងប្អូនយើងបើកមកឥឡូវខ្ញុំសូមបង្ហាញមុខងារដែលខ្ញុំចូលចិត្តទី1បាទអញ្ចឹងគឺពាក់ព័ន្ធទៅនឹងការដែលយើងធ្វើឲ្យ blur background ហ្នឹងបាទអញ្ចឹងបងប្អូនយើងអាចចុចកន្លែងសញ្ញាប៊ិចហ្នឹងមកហើយបងប្អូនយើងរកមើលកន្លែងពាក្យ create បាទហើយបងប្អូនយើងមើលកន្លែង bokeh អញ្ចឹងកន្លែង bokeh ហ្នឹងគឺវាមាន bokeh effect នៅក្នុងនេះដែលវាបង្កឲ្យរូបភាពរបស់យើងនឹង blur ហើយវាក៏នឹងធ្វើការច្នៃប្រភេទ blur ហ្នឹងឲ្យវា render ទៅតាមគេហៅថាgraphic ដែលវាឲ្យយើងផងដែរមានមូលមានផ្សេងអញ្ចឹងទៅហើយបងប្អូនយើងអាចសេរីវាឲ្យ blur ខ្លាំង blur ខ្សោយទៅតាមអញ្ចឹងទៅហើយមិនមែនត្រឹមតែរូបថតដែលមកពី Xiaomi កាមេរ៉ាបងប្អូនយើងអាចយករូបភាពផ្សេងដើម្បីធ្វើការកែច្នៃ blur ហ្នឹងទៅតាមនេះ blur effect នេះបងប្អូនយើងបាទអញ្ចឹងពិតជាល្អមែនទែនតែម្ដងនេះគឺជាមុខងារទី1ដែលខ្ញុំចូលចិត្តនៅក្នុង Xiaomi មុខងារទី2គឺពាក់ព័ន្ធទៅនឹងការធ្វើឲ្យរូបភាពរបស់យើងនឹងច្បាស់ល្អជាងមុនបើសិនជាបងប្អូនយើងមានរូបភាពចាស់មកដែលថតច្រើនឆ្នាំពីមុនមកធម្មតារូបភាពជាមួយនឹងកាមេរ៉ាចាស់របស់យើងនឹងវាអត់សូវល្អទេមិនអញ្ចឹងបាទអញ្ចឹងវារៀង blur អញ្ចឹងទៅអញ្ចឹងបងប្អូនយើងអាចធ្វើឲ្យវាឲ្យច្បាស់ល្អជាងមុនដែលជាមុខងារ built-in ស្រាប់នៅក្នុងនឹងតែម្ដងឥឡូវយើងចុចកន្លែងសញ្ញាប៊ិចនឹងម្ដងដដែលមកបងប្អូនយើងប៉ុន្តែកន្លែងនេះគឺបងប្អូនយើងរើសកន្លែង AI បាទហើយបងប្អូនយើងចុចមើលកន្លែងពាក្យ enhance ណាបងប្អូនយើងអញ្ចឹងវាដាក់ស្មាក់សញ្ញា HD+ នេះបងប្អូនយើងចុចកន្លែងហ្នឹងមកអញ្ចឹងវានឹងព្យាយាម restore image យើងហ្នឹងឲ្យវាមានលក្ខណៈល្អជាងមុនអញ្ចឹងទៅនេះរូបភាពវាកំពុងតែធ្វើឥឡូវហ្នឹងហើយមិនយូរប្រហែលទេបងប្អូនយើងបាទអញ្ចឹងចប់ឥឡូវតែម្ដងអូខេអញ្ចឹងបងប្អូនយើងឃើញណាវាព្យាយាមដោះខាត់រូបភាពហ្នឹងឥឡូវពីមុនមកណាបងប្អូនយើងឃើញថារូបភាពរបស់យើងហ្នឹងគឺវាដូចគ្នាបងប្អូនណាប៉ុន្តែវាអត់សូវមាន detail ប្រហែលទេណានេះពីមុនមកបងប្អូនមើលកន្លែងថ្មីខ្ញុំក៏ដឹងដែរណាបាទអញ្ចឹងឥឡូវក្រោយមកបងប្អូនឃើញណាអញ្ចឹង detail យើងហ្នឹងគឺល្អជាងមុនអញ្ចឹងណាបាទអញ្ចឹងគឺយើងអាចសេរី quality មកសេរីមកហើយយើង save យកតែម្ដងទៅរូបភាពនេះគឺដឹងថាច្បាស់ល្អជាងមុនហើយបងប្អូនយើងមុខងារទី2 sky replacement មុខងារនេះគឺជាមុខងារដែលបងប្អូនយើងមិនសូវចាប់អារម្មណ៍ទេមិនសូវមានអ្នកចែកចម្លែកទេប៉ុន្តែសម្រាប់ខ្ញុំឃើញថាវាពិតជាល្អមែនទែនតែម្ដងពេលបងប្អូនថតកន្លែងណាកន្លែងណីឧទាហរណ៍ថា dynamic range យើងអត់សូវល្អវាឆេះអញ្ចឹងទៅអញ្ចឹងបងប្អូនយើងអាចធ្វើការផ្លាស់ប្ដូរផ្ទាំងផ្កាយខាងក្រោយបានអញ្ចឹងដោយចុចកន្លែងសញ្ញាប៊ិចនឹងដដែលមកហើយបងប្អូនយើងរើសកន្លែង AI នេះបាទអញ្ចឹងនេះគឺជារូបភាពដែលខ្ញុំចង់ផ្លាស់ប្ដូរផ្ទាំង AI ផ្ទាំង background របស់ខ្ញុំហ្នឹងគេហៅថាផ្កាយយើងបងប្អូនយើងអញ្ចឹងវា detect តែផ្កាយទេបើថាអត់មានផ្កាយមេឃមិនមែនផ្កាយទេបាទអធិស្ឋានអញ្ចឹងវា detect តែមេឃទេបងប្អូនយើងនេះ sky នេះហ្នឹងហើយទៅជាផ្កាយអីណាអូខេអញ្ចឹងបងប្អូនយើងចុចកន្លែង sky ហ្នឹងមកហើយបងប្អូនយើងរើសប្រភេទមេឃណាហើយនេះគឺវា detect ចំពេលយប់តែម្ដងអញ្ចឹងបងប្អូនយើងអាចរើសបានប្រភេទចេះអញ្ចឹងទៅឃើញបងប្អូនយើងអញ្ចឹងវាធ្វើឲ្យរូបភាពហ្នឹងវាទៅជា wow super cool brother អេមែនតែម្ដងហ្នឹងហើយបើថាថ្ងៃអីចឹងទៅគឺអេមណាហើយអ្នកខ្លះអីគេមើលមិនដឹងដែរហ្នឹងរូបភាពអញ្ចឹងហ្នឹងគេស្មានតែមែនតែដែរបងប្អូនយើងបាទអញ្ចឹងពិតជា cool មែនតែម្ដងណាបាទអញ្ចឹងឥឡូវខ្ញុំថារើសផ្កាយនេះទៅចុះណាមានបងប្អូនឃើញណាខាងលើហ្នឹងមានប្រច័នទៅអញ្ចឹងអាហ្នឹងគឺមាននៅក្នុង Xiaomi ទៀតបាទសាប់ផ្សេងអត់សូវមានទេ iPhone អត់មក0មុខងារចុងក្រោយវាជាមុខងារដែលមានច្រើននៅក្នុងទូរស័ព្ទដៃផ្សេងសូម្បីតែ iOS ក៏មានផងដែរបាទអញ្ចឹងគឺធ្វើការ remove background បងប្អូនយើងអាចចុចឲ្យជាប់លើរូបភាពយើងហ្នឹងមកបាទអញ្ចឹងបងប្អូនយើងឃើញ animation ជុំវិញរូបភាពយើងហ្នឹងបែប style iOS តែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះបងប្អូនយើងអាចធ្វើការផ្លាស់ប្ដូរ background direct នៅក្នុងហ្នឹងតែម្ដងបាទអញ្ចឹងឥឡូវវា remove background យើងហើយណាបើសិនជាបងប្អូនយើងអត់ចង់មាន background ទេចុចកន្លែងនេះអញ្ចឹងវាគេហៅថា PNG file តែបើថាចង់ផ្លាស់ប្ដូរ background ផ្សេងចុចចេះទៅដូរវាបងប្អូនយើងឃើញណាហ្នឹងហើយនេះគឺជា style រូបភាពដែលយើងអាចធ្វើការផ្លាស់ប្ដូរបានពាក់ព័ន្ធនឹង background color វាអញ្ចឹងណាបាទយើងអាច download ថែមបានបាទឬក៏បងប្អូនយើងចង់ដាក់រូបភាពពីក្រោយនឹងមកតង់ក៏បានដែររើសរូបភាពមួយមកបាទអញ្ចឹងឥឡូវខ្ញុំថាដាក់រូបភាពអាគារមិញទៅចុះដែលខ្ញុំចង់ឲ្យវាមានលក្ខណៈពិសេសបន្តិចអញ្ចឹងបងប្អូនយើងដាក់រូបអាគារនេះទៅឃើញទេបងប្អូនយើងបាទអញ្ចឹងយើងបានអាគារមួយអញ្ចឹងហើយយើងអាចធ្វើការសេរីវាឲ្យតូចឲ្យធំបានបងប្អូនណាអញ្ចឹងទៅអរគុណណាស់នេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះសម្រាប់បងប្អូនយើងមាន Poco phone / Xiaomi phone អាចសាកល្បងក៏លេចមើលបាននៅក្នុង gallery នឹងតែម្ដង
អរគុណជួបគ្នានៅឱកាសក្រោយបាយ